បាទបងប្អូនបាទហើយណាយើងមកមើលពីការដាក់អូកាយយើងនេះលេងវាបន្តិចអូកាយបានលេងអានេះទឹកស្អុយងៅជា100មកក្បាលជាងហើយហោះគូនេះនៅអកទឹកដៃតលៀងអត់តបានលៀងប្រហូតទឹកលេងមកសើខើញនឹងឆ្ងាយពូនតិចអត់បានទៅយកកប៉ោកពូននៅមុខព្រះខ្ញុំនេះអូនវាអស់កប៉ោកទៅតោះទៅយកនៅស្រែនៅវាលអត់បានទៅយកផងពូននេះនៅកន្លែងទឹកស្អុយចង់ឲ្យលូតអស់បាទចង់ខូចពូនយោចុះយោឡើងវាខ្ទេចបាត់ណាវីដេអូមុនហ្នឹងមានប៉ុណ្ណឹងឯងបងបាទជួបគ្នានៅវីដេអូក្រោយបាទបងបោះទឹកទៀតពេញហើយរឡូតហ្នឹងស្លាយមកណា